បើថាចូលចិត្តហូបខ្លាញ់ក្តាមណាមើលវីដេអូនេះហើយទៅកន្លែងហ្នឹងដឹងតែត្រូវហើយគឺខ្លាញ់ក្តាមរបស់គាត់សុតសុតអត់មានលាយជាមួយនឹងពងមាន់ពងទាអីទេហើយបើថាណាគេចូលចិត្តម្ហូបម្ហូបស្រុកស្រែអង្កែបបោកអឺខ្ចងអីហ្នឹងទៅហ្នឹងគឺត្រូវហើយមានខ្លាញ់ក្តាមខ្ញុំចូលចិត្តកន្លែងហ្នឹងជាងគេគឺរឿងខ្លាញ់ក្តាមរបស់គាត់សុតហ្មងអត់មានលាយទេហើយស្ងាត់មែនតើរមណីយដ្ឋានហ្នឹងដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងមិនដឹងថាអត់សូវមានអ្នកស្គាល់ឬមួយក៏មិនដែរប៉ុន្តែខ្ញុំបើថាខ្ញុំឃ្លានខ្លាញ់ក្តាមគឺខ្ញុំមកហ្នឹងហើយយូរហើយតាំងពីដើមមកណាហើយខ្ញុំឃើញស្ងាត់ពេកខ្ញុំក៏ថតចែកម្លែកអ្នកទាំងអស់គ្នាទៅហើយខ្ញុំឃើញម្ហូបរបស់គាត់តំណងតំណងដែរកន្លែងហ្នឹងគាត់លក់គឺគេលក់នៅតូបតូបទេម្ហូបអស់ហ្នឹងណាប៉ុន្តែយើងក៏មានអាចអង្គុយនៅកញ្ចុះយើងអាចកំងម្ហូបបានដូចគ្នាហើយយើងអង្គុយកញ្ចុះគឺតម្លៃ1 20000យើងហៅម្ហូប3មុខដូចគេ free ឲ្យអញ្ចឹងណាហើយខ្ញុំចូលចិត្តមែនតើមនុស្សខ្ញុំគឺចូលចិត្តខ្លាញ់ក្តាមណាហើយចូលចិត្តរកតាកន្លែងណាសុតសុតទេបើថាអត់សុតយើងហូបទៅគឺដឹងហ្មងហើយត្រីឆ្លូញត្រីអីនេះហើយលឺម៉ាក់ខ្ញុំថាដូចជា10000 10000ទេមកកញ្ចប់មកកញ្ចប់ដោយសារខ្ញុំអត់បានតែទិញខ្លួនឯងខ្ញុំមកដល់គឺខ្ញុំហូបហ្មងពូលវលអញ្ចឹងទៅគាត់មកដល់មុនហើយមកហូបនេះមាន30000ជាង20000ជាងអីទៅតាមមកហូបអញ្ចឹងណាហើយត្រីដែងអីនេះអូយហើយជ្រលក់ជាមួយនឹងបុកអំពិលណាអូយឆ្ងាញ់ណាស់និយាយទៅអ្នកដែលគាត់ចូលចិត្តម្ហូបស្រែឃើញហើយស្រក់ទឹកមាត់ហើយកែបបោកកែបអីនេះហើយនេះអាមន់លីងគល់លខីនេះស្ងួតល្អមែនតើខ្ញុំចូលចិត្តខ្លាំងណាស់ហើយខ្ញុំទៅហ្នឹងគឺទៅមិញហ្នឹងហ្មងហើយខ្ញុំកាត់វីដេអូហើយខ្ញុំវាយផុសយកតែម្ដងព្រោះដោយសារខ្ញុំឃើញកន្លែងហ្នឹងវាស្ងាត់ពេកវាអត់សមអញ្ចឹងដោយសារតែម្ហូបវាយើងទទួលយកបានហើយគ្រាន់ថាវាអត់មានអីលេងអីក្រៅពីយើងទៅញ៉ាំម្ហូបនៅក្នុងកញ្ចុះអីទេអញ្ចឹងចាំខ្ញុំដាក់ទីតាំងលម្អិតបន្ថែមនៅក្នុង comment ជូនអ្នកទាំងអស់គ្នាអរគុណ។